បាទជម្រាបសួរសួស្តីនេះគឺជាវេទិកា live ជាមួយ James Up ធ្វើនៅយប់ថ្ងៃច័ន្ទម៉ោង 8:19 នាទីត្រូវនឹងថ្ងៃទី9ខែមេសាឆ្នាំ2018រដ្ឋីប៉ែនឬខ្ញុំទេជួយប្រាប់ផងដួងច័ន្ទត្រាសមន្ថាឬខ្ញុំទេសមន្ថាបួយបនឬទេឬច្បាស់សូមអរគុណនេះគឺជាវេទិកា live ជាមួយ James Sockធ្វើនៅយប់ថ្ងៃច័ន្ទត្រូវនឹងម៉ោង 8:20 នាទីថ្ងៃទី9ខែមេសាឆ្នាំ2018បាទសូមអរគុណសូមអរគុណសួស្តីសួស្តីសួស្តីនឿនសសួស្តីវិមលខែមសួស្តីសៀនលីបាទសូមអរគុណនេះគឺជាវេទិកា live ជាមួយ James Sock ធ្វើនៅយប់ថ្ងៃច័ន្ទម៉ោង 8:20 នាទីត្រូវនៅថ្ងៃទី9មេសាឆ្នាំ2018បាទដោយសពដងដោយសពដងខ្ញុំបាទរវល់សួស្តីលឹមហេងដោយសពដងខ្ញុំបាទរវល់ហើយបន្តិចទៀតត្រូវទៅធ្វើការចេញពីផ្ទះសួស្តីដួងច័ន្ទត្រីវ៉ុន Happy New Year ថ្ងៃអាទិត្យក្រោយមួយទៀត The coming weekend and the next weekend ដួងច័ន្ទត្រីខ្ញុំមកទីក្រុងញូវយ៉កចូលរួមការជួបជុំគ្នានៃសមាគមខ្មែរអាមេរិកាំងប្រចាំទីក្រុងញូវយ៉កនឹងខ្ញុំអញ្ចឹងអាទិត្យក្រោយមួយទៀតខ្ញុំមកទីក្រុងញូវយ៉កហើយបន្ទាប់ពីអាទិត្យហ្នឹងទៅរត់មួយទៀតចូលរួមជាមួយនឹងបងប្អូននៅរត់មួយទៀតបាទសុខចម្រើនសូមអរគុណផ្ទះចាស់អោផ្ទះតូចផ្ទះធំអត់ប្រយ័ត្នអត់សំខាន់នេះសំខាន់យើងចេះតែបោសជូតវាទៅណាបោសជូតវាទៅអញ្ចឹងលោកអ្នកមកជុំគ្នាច្រើនហើយអេរិកហេងតាល់តែ summer after juneafter june eric after june ខ្ញុំមក lovile ខ្ញុំមក lovile ខ្ញុំមក rhode island នឹងខ្ញុំមក lovile មក rhode island មកតែ2រដ្ឋហ្នឹងទេតែក្រោយ june ក្រោយ the end of june បានមកបានបានអញ្ចឹងសួស្តីសាជាថ្មីម្ដងទៀតឥឡូវនេះយើងបានជួបជុំគ្នាហើយខ្ញុំបាទសួស្តីម្ដងទៀតនេះគឺជាវេទិកា live ជាមួយ James Sock
ធ្វើនៅយប់ថ្ងៃច័ន្ទវេលាម៉ោង8ជាងណាចិត្ត8កន្លះហើយអឺត្រូវនៅថ្ងៃទី9ខែមេសាឆ្នាំ2018ខ្ញុំបាទនឹងអត្ថាធិប្បាយនៅមេតិកាមួយចំនួនដូចតទៅលោកអ្នកក៏បានជ្រាបហើយកាលពីថ្ងៃទី8ខែមេសាឆ្នាំ2018រដ្ឋមន្ត្រីក្រសួងការបរទេសនៃព្រះរាជាណាចក្រជប៉ុនបានធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាហើយបានចូលជួបជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងភ្នំពេញនឹងចុះហត្ថលេខាលើការផ្តល់ជំនួយរបស់រដ្ឋាភិបាលជប៉ុនចំពោះកម្ពុជាលើវិស័យអភិវឌ្ឍសង្គមកិច្ចនិងសុខាភិបាលព័ត៌មាននានាដែលតកតងអំពីដំណើររបស់រដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនដែលខ្ញុំបាទសម័យខ្ញុំចូលចិត្តហៅជប៉ុនណាខ្ញុំហៅតែជប៉ុននេះយោដាក់ស្រីពោដាក់ស្រោណូណាខ្ញុំអត់បានសូវសរសេរជោដាក់ស្រាជោបបជាបន្តពីស្រាអុកនឹងណូអីនេះបាទលីណាខ្ញុំនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកសួស្តីសុថនវាំងដំណើរនៃរដ្ឋមន្ត្រីក្រសួងការបរទេសបាទក្រោយខែមិថុនា after June I am coming to Lowell Massachusetts ដំណើររបស់រដ្ឋមន្ត្រីក្រសួងការបរទេសនៃព្រះរាជាណាចក្រជប៉ុនទៅកាន់ប្រទេសកម្ពុជាបានមានសវនកម្មជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែននិងចៅហត្ថលេខាលើការផ្តល់ជំនួយនៃព្រះរាជាណាចក្រជប៉ុនទៅកាន់កម្ពុជាព្រះរាជាណាចក្រកម្ពុជាលើវិស័យអភិវឌ្ឍសង្គមកិច្ចនិងសុខាភិបាលដំណើរនៃរដ្ឋមន្ត្រីក្រសួងការបរទេសលើកនេះត្រូវបានអ្នកសង្កេតនយោបាយនិងអ្នកនយោបាយខ្មែរទាំងឡាយប្រឹងអ៊ុតដូចអ៊ុតអាប៉ោងដើម្បីចង់ដឹងអំពីការទម្លុះទម្លាយមួយដែលគេរំពឹងគិតថាជប៉ុនអាចនឹងបបួលឲ្យលោកហ៊ុនសែនបើកនៅឱកាសចរចាជាមួយនឹងក្រុមអ្នកនយោបាយប្រឆាំងដែលភាគច្រើននៅក្រៅប្រទេសលទ្ធផលនៃជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុននិងលោកហ៊ុនសែនពុំបានផ្លែផ្កាជាដុំកំភួនត្រចះត្រចង់នៅឡើយទេទោះបីជាយ៉ាងនេះក៏ដោយសេចក្តីសង្កេតរបស់ខ្ញុំបាទយល់ឃើញថាលោកហ៊ុនសែនគាត់ក៏ដឹងថាស្ថានភាពនយោបាយដែលគួរជាទីខ្វល់ខ្វាយដល់ពួកក្រុមអ្នកនយោបាយប្រឆាំងនិងសម្ពាធបន្តិចបន្តួចពីមជ្ឈដ្ឋានអន្តរជាតិដែលជះទៅលើរដ្ឋការហ៊ុនសែនហាក់ដូចជានឹងជំរុញឲ្យមានច្រកចេញក្នុងការចរចាឬរៀបចំទម្លាយភាពតានតឹងមួយនៅក្នុងអនាគតខ្លីខាងមុខមិនខាន
ទោះបីជាយើងសង្កេតឃើញភាពងងឹតឈឹងនៅពេលនេះក៏ដោយក៏ជាការសង្កេតរបស់ខ្ញុំបាទនយោបាយរបស់លោកហ៊ុនសែនមកទល់នឹងបច្ចុប្បន្ននេះហាក់ដូចជាកំពុងតែរឹតបន្តឹងមុនពេលគាត់ទម្លាយឱកាសពោលគឺលោកហ៊ុនសែនមិនមែនមិនព្រមទម្លាយឱកាសទេលោកហ៊ុនសែនព្រមទម្លាយឱកាសមានច្រកនិយាយគ្នាជាមួយនឹងក្រុមអ្នកនយោបាយប្រឆាំងគ្រាន់តែលោកហ៊ុនសែនគាត់កាន់សន្លឹកបៀផ្ទុកជាប់នឹងដើមទ្រូងគាត់ការពីកុំឲ្យក្រុមអ្នកនយោបាយឬសមាជិកអ្នកនយោបាយប្រឆាំងនោះដឹងអំពីដួងចិត្តរបស់គាត់ដូច្នេះគាត់ធ្វើហាក់ដូចជាងងឹតឈឹងគាត់ធ្វើហាក់ដូចជាចាញ់មិនរួចគាត់មិនព្រមអីជាដើមតែតាមការសង្កេតនិងសន្និដ្ឋានរបស់ខ្ញុំបាទថានឹងមានច្រកចាញ់ឥឡូវចូលទៅដល់ចំណុចពាក្យថាច្រកចាញ់ច្រកចាញ់នឹងគឺជាច្រកអ្វីខ្ញុំបាទតាមការសង្កេតនិងការសន្និដ្ឋានរបស់ខ្ញុំបាទច្រកចាញ់នឹងគឺជាច្រកលោកហ៊ុនសែនប្រងយក90ខ្ញុំនិយាយឲ្យស្រួលស្ដាប់លោកហ៊ុនសែនប្រមូលយក90ឲ្យក្រុមអ្នកនយោបាយប្រឆាំង10ពោលគឺលោកហ៊ុនសែនបានបលាត់10ជំហានថយក្រោយហើយនឹងឲ្យមកក្រុមអ្នកនយោបាយប្រឆាំងមួយជំហានពោលគឺ 10% ឱកាសសម្រាប់អ្នកនយោបាយប្រឆាំងវិលចូលទៅវិញចំណែកលោកហ៊ុនសែនគាត់ព្យាយាមប្រមូលយកឲ្យបានដល់90នេះគឺជាភាពកំណាញ់នយោបាយដែលលោកហ៊ុនសែនប្រឹងប្រែងជាទីបំផុតក្នុងការកេងយកចំណេញទោះបីដូច្នោះក៏ដោយយើងអាចនឹងដឹងបានច្បាស់ថាណាតារា MC ខ្ញុំអត់ទស្សន៍ទាយទេខ្ញុំសន្និដ្ឋានសន្និដ្ឋានខុសគ្នាពីការទស្សន៍ទាយទោះទាយគ្រូទាយនិយាយអត់ដឹងខ្យល់អីអូខេហើយក្មួយមិនអាចហាមមិនឲ្យពូឬអ្នកណាដតីហ្នឹងទោះសន្និដ្ឋានទេពីព្រោះការសន្និដ្ឋានគឺជារបត់នៃការផ្សាយព័ត៌មានឬវិភាគព័ត៌មានឬតាមដានមើលស្ថានភាពណាក្មួយសំឡាញ់អញ្ចឹងមិនមែនរឿងទោះទាយទេគឺជារឿងសន្និដ្ឋានខ្ញុំសំទោសខ្ញុំសង្កេតនឹងធ្វើការសន្និដ្ឋានឃើញថាលោកហ៊ុនសែនក៏ទាញចលឹកមាដាក់ចិត្តដើមទ្រូងរបស់គាត់ហើយគាត់ព្យាយាមកេងយកចំណេញឲ្យបាន 90%សេណាលោកសេណាខ្ញុំសូមជំរាបនៅក្នុងនយោបាយគេត្រូវកេងចំណេញឲ្យបានជាទីបំផុតជាពិសេសនៅពេលដែលគេមាន upper hand upper hand ប្រែថាគេនៅលើណាលទ្ធភាពគេវាលើដូច្នេះកាលណាលទ្ធភាពគេលើគេត្រូវកេងចំណេញឲ្យបានជាទីបំផុតពីព្រោះគេមិនអាចបង្កើតចលាចលនយោបាយគ្រប់ពេលទេ
គេមិនអាចបង្កើតចលាចលនយោបាយគ្រប់ពេលទេការបង្កើតចលាចលនយោបាយពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017កន្លងមកគឺការចាប់លោកកឹមសុខាដាក់គុកចោទពីរឿងក្បត់ជាតិនិងបំផ្លាញបកសង្គ្រោះជាតិតាមនីតិវិធានបែបកម្រោលនេះលោកហ៊ុនសែនមិនមែនចេះតែមានឱកាសធ្វើហើយមិនមែនចេះតែខំប្រឹងធ្វើញឹកញយទេពីព្រោះបើគាត់ខំប្រឹងធ្វើញឹកញយមជ្ឈដ្ឋានអន្តរជាតិនិងសហគមន៍នានាប្រទេសនឹងដាក់ទោសកំហុសដល់គាត់ហើយគេឈប់រាប់រកគាត់ដែលជាសម្ពាធគាត់មិនអាចកសាងសក្តានុពលភាពផ្នែកសេដ្ឋកិច្ចនិងនយោបាយបានអញ្ចឹងនៅពេលដែលគេមានឱកាសណានៅពេលដែលគេមានឱកាសនៅលើយើងនៅលើគេតែងតែកេងយកឲ្យបានច្រើនជាទីបំផុតគេតែងតែកេងយកឲ្យបានច្រើនជាទីបំផុតដូច្នេះលក្ខណៈការសង្កេតរបស់ខ្ញុំបាទនឹងការសន្និដ្ឋានរបស់ខ្ញុំបាទគឺលោកហ៊ុនសែនប្រឹងកេងយកចំណេញលើអ្នកនយោបាយប្រឆាំងឲ្យបាន 90% ហើយអនុញ្ញាតឲ្យអ្នកនយោបាយប្រឆាំងបានតែ 10% ឬតិចជាង 10% នេះគឺជាសម្ដីរបស់ខ្ញុំបាទចេមសុកដែលធ្វើឲ្យលោកអ្នកជាអ្នកគាំទ្រក្រុមប្រឆាំងហាក់ដូចជាអអន់ស្រពន់ចិត្តដូច្នេះខ្ញុំបាទសូមជម្រាបដូចតទៅនៅក្នុងការចរចាឬទំលាយឱកាសនយោបាយអ្នកដែលគេនៅលើសភាពការគេកេងយកចំណេញដូច្នេះហើយហេតុនេះហើយបានជាខ្ញុំចេមសុកតាំងពីក្រោយថ្ងៃទី2ទី3ខែកញ្ញាណាចាំខ្ញុំជម្រាបរឿងកេងយកអ្វីខ្លះខ្ញុំមិនអាចជម្រាបបានទាំងអស់ទេប៉ុន្តែខ្ញុំគ្រាន់តែនិយាយជាការសន្និដ្ឋានថាគេកេងយកឲ្យបានចំណេញជាទីបំផុតមូលហេតុដែលគេអាចយកមូលហេតុដែលលោកហ៊ុនសែនអាចប្រឹងកេងចំណេញយកឲ្យបានច្រើនជាទីបំផុតនោះខ្ញុំបានជម្រាបរួចហើយក្រោយថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017វិបត្តិនយោបាយតានតឹងកើតឡើងនៅប្រទេសកម្ពុជាខ្ញុំចេមសុកនេះបានទទូចបានរុញបានធ្វើសម្ពាធទៅអ្នកនយោបាយប្រឆាំងឲ្យខិតខំប្រឹងធ្វើការងាររបស់ខ្លួនការដែលខ្ញុំធ្វើការតវ៉ាជំរុញដាក់សម្ពាធហើយមានចាំទេខ្ញុំបាទនិយាយថាខ្ញុំបាទធ្វើសកម្មភាពជា pressure groupខ្ញុំបាទធ្វើសកម្មភាពជា pressure group ភាសាអង់គ្លេសថា pressure group ប្រែថាជាក្រុមឬក៏ជាប្រជាជនដែលរុញច្រានអ្នកនយោបាយប្រឆាំងកាលនោះឲ្យខំប្រឹងប្រែងធ្វើការតែអ្នកនយោបាយប្រឆាំងអត់ព្រមធ្វើការអត់អ្នកនយោបាយប្រឆាំងភាគច្រើនអត់ព្រមធ្វើការអត់ព្រមធ្វើសកម្មភាពមុតមមពីព្រោះអ្នកនយោបាយប្រឆាំងភាគច្រើនខ្លាចក្រែងលោកហ៊ុនសែនអន់ចិត្តការប្រងើយកន្តើយនេះខ្ញុំចេមសុកអត់បន្ទោសទេ
តែខ្ញុំចេមសុកលើកឡើងរិទ្ធប៉ែនខ្ញុំអត់ជឿទេខ្ញុំអត់ជឿ neutrality independent ទេខ្ញុំអត់ជឿទេលោកមានប្រសាសន៍ខ្ញុំអត់ជឿនរណាក៏ដោយមានប្រសាសន៍ថាខ្ញុំអង់ដេប៉ង់ដង់ neutrality អីខ្ញុំអត់ជឿទេដរាបណាលោកជាជាតិសាសន៍មួយលោកត្រូវមានការប្រកាន់ធម៌ពុទ្ធសាសនាសំដែងច្បាស់ណាស់មនុស្សយើងមានឧបាទានអញ្ចឹងត្រូវតែមានការប្រកាន់ណាខ្ញុំសារភាពខ្លួនឯងប្រាប់បងប្អូនថាខ្ញុំមិនមែនមនុស្ស neutral មិនមែនមនុស្ស independent ទេខ្ញុំ taking side leaning towards something អញ្ចឹងខ្ញុំអត់ជឿទេលោកអ្នកណាមកនិយាយប្រាប់ខ្ញុំថាខ្ញុំអភិក្រិតអត់មានទេការសម្ដេចសីនុគាត់អភិក្រិតគាត់ជួយយកកងយន់កុម្មុយនីសតលតអស់ដីស្រុកខ្មែរលាយទាំងងាប់មនុស្សអហបលានអ្នកទៀតអាហ្នឹងហើយ neutrality បាទអញ្ចឹងខ្ញុំអត់ជឿសំទោសទេណាបាទអញ្ចឹងអ្វីដែលលោកហ៊ុនសែនអាចកេងប្រវញ្ចបានច្រើនជាទីបំផុតក្នុងសភាពការទម្លាយនយោបាយនេះគឺខ្ញុំបាទសូមជម្រាបថាមកពីលោកហ៊ុនសែនគាត់នៅលើសភាពការមានន័យថា he is in the upper hand អូខេនឹងចំណុចមួយចំណុចមួយទៀតខ្ញុំរំលឹកឡើងវិញដើម្បីលោកអ្នកជ្រាបថា James Sock នេះហើយគឺជាអ្នកដែលនិយាយអំពី actor of being a pressure group ខ្ញុំបានជំរុញនៅពេលហ្នឹងបងប្អូនដែលកាន់ជើងអ្នកនយោបាយក្រមប្រឆាំងខ្លះពេបជ្រាយខ្ញុំថាមិនដឹងជាឯងធ្វើ pressure group ខ្មោចអីទេខ្ញុំមិនអាចនឹងជំរុញអ្នកនយោបាយក្រមប្រឆាំងឲ្យខិតខំធ្វើការបានឬក៏សង្វាតធ្វើការនោះជាបរាជ័យនៃគោលគំនិតរបស់ខ្ញុំដែលជាមនុស្សឯកជនប៉ុន្តែលទ្ធផលវាចាញ់មកហើយដោយសារអ្នកនយោបាយប្រឆាំងអល់ឯកខ្លាចលោកហ៊ុនសែនគាត់អន់ចិត្តដោយសារអ្នកនយោបាយប្រឆាំងដើរតាមបុគ្គលអ្នកនយោបាយប្រឆាំងដើរតាមបុគ្គលមិនព្រមបាទមកដោយសារអ្នកនយោបាយប្រឆាំងដើរតាមបុគ្គលហើយមិនព្រមធ្វើ self initiation ពោលគឺមិនព្រមបង្កើតនៅវិធានម្ចាស់ការមួយដើម្បីកើតជាកងជាក្រុមធ្វើការមានអ្នកនយោបាយមួយចំនួនតូចខំធ្វើការតែអ្នកនយោបាយមួយចំនួនធំខំប្រឹងត្រសែងត្រសងមិនធ្វើការដោយសង្ឃឹមថាសម្ពាធអន្តរជាតិធ្វើឲ្យលោកហ៊ុនសែនញញើតកោតខ្លាចសូមរំលឹកសាវតាឲ្យបងប្អូនជនរួមជាតិកូនក្មួយមេត្តាយល់ឲ្យច្បាស់មេត្តាយល់ឲ្យច្បាស់សម្ពាធនយោបាយដែលលោកហ៊ុនសែនបង្កើតឡើងនៅថ្ងៃនៅខែកញ្ញាឆ្នាំ2017កន្លងទៅនេះមិនមែនជាការកើតឡើងដោយចៃដន្យទេវាជាការកើតឡើងដែលត្រូវលោកហ៊ុនសែនចុចកន្លឹះបង្កើតវាឡើងនៅពេលដែលលោកហ៊ុនសែនដឹងថាក្រុមប្រឆាំងមានឱកាសយកឈ្នះគាត់តាមសញ្ញាឆ្នោតដូច្នេះ
សូមលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់មេត្តាពិនិត្យមើលសាវតានយោបាយកម្ពុជាពីឆ្នាំ94ដល់97ព្រឹត្តិការណ៍បង្ហូរឈាមឆ្នាំ97នាខែកក្កដានឹងការបោះឆ្នោតបង្ហូរឈាមនៅកក្កដាឆ្នាំ1998គឺជាការប៉ុនប៉ងលើកទី1របស់លោកហ៊ុនសែនដើម្បីផ្ដាច់កម្លាំងឆ្នោតកម្លាំងប្រជាធិបតេយ្យនិងកម្លាំងប្រជាជនច្បាមយកអំណាចនៅពេលនោះហើយគាត់បានអំណាចនៅឆ្នាំ98នៅឆ្នាំ2003គាត់ច្បាមយកថែមគាត់បង្កើតច្បាប់រដ្ឋធម្មនុញ្ញបន្ថែមអីសពគ្រប់ដល់ឆ្នាំ2008គាត់យល់ឃើញថាសមាជិកភាពនិងប្រជាប្រិយភាពនិងភាពស្ទាត់ជំនាញផ្នែកនយោបាយខាងការបោះឆ្នោតរបស់គណៈបកប្រជាជនក្រន់បើគាត់បន្ធូរដៃបន្តិចហើយក៏វាក្លាប់ចានក្លាប់ចាននៅឆ្នាំ2013ហើយក្លាប់ចានដល់គួរឲ្យព្រឺខ្លួននៅក្នុងការបោះឆ្នោតឬមន្ត្រីមូលដ្ឋានឃុំសង្កាត់ឆ្នាំ2017កន្លងទៅនេះដោយសារមូលហេតុនៃភាពផ្កាប់ចានខាងនយោបាយលោកហ៊ុនសែនមើងម៉ាត់ឡើងវិញហើយបង្កើតនៅសកម្មភាពធ្ងន់ធ្ងរនេះដែលចាប់ផ្ដើមឡើងពីខែកញ្ញាឆ្នាំ2017ដូច្នេះកុំភ្លេចឲ្យសោះខ្មែរអត់ចូលចិត្តរៀនប្រវត្តិសាស្ត្រអត់ចូលចិត្តសង្កេតប្រវត្តិសាស្ត្រអត់យល់អំពីយុទ្ធសាស្ត្រនិងសកម្មភាពនយោបាយរបស់ម្ខាងទៀតទេលោកហ៊ុនសែនធ្វើឆ្នាំ2017នេះគឺលោកហ៊ុនសែនបានធ្វើម្ដងរួចទៅហើយនៅឆ្នាំ1997ខែកក្កដាវាខុសគ្នាតែខែទេឆ្នាំ2017ខែកញ្ញាលោកហ៊ុនសែនសកម្មភាពដូច្នេះអ្វីដែលលោកហ៊ុនសែនសកម្មភាពឆ្នាំ1997គឺទប់ស្កាត់កុំឲ្យហ្វុនសិនប៉ិចឈ្នះឆ្នោតអ្វីដែលលោកហ៊ុនសែនធ្វើនៅខែកញ្ញាឆ្នាំ2017គឺទប់ស្កាត់កុំឲ្យពួកប្រឆាំងឈ្នះឆ្នោត2018ស្ដាប់បានទេទៀតដូច្នេះយល់ឲ្យច្បាស់ចាំឲ្យច្បាស់ពិនិត្យឲ្យច្បាស់វិភាគឲ្យច្បាស់ទើបអ្នកនយោបាយក្រុមប្រឆាំងនឹងដឹងថាខ្លួនត្រូវធ្វើការយ៉ាងម៉េចភាពខកខានដែលមិនធ្វើសកម្មភាពហើយដាំតែចេកអត់ចំការពីឆ្នាំ2017កន្លងមកក្រោយពីការចាប់លោកកឹមសុខានេះធ្វើឲ្យក្រុមអ្នកនយោបាយប្រឆាំងខកខានអត់មានឱកាសក្នុងការចរចាជាមួយលោកហ៊ុនសែនទេសពថ្ងៃនេះក្រុមអ្នកនយោបាយប្រឆាំងចង់សមាជិកភាពណាក៏ដោយអត់មានអីកាន់នៅដៃសម្រាប់ជាតំនឹងក្នុងការចរចាទេអញ្ចឹងក្រុមអ្នកនយោបាយប្រឆាំងទាំងអស់ដោយសារតែអត់មានស្អីកាន់នៅនឹងដៃហើយដោយសារមិនខំប្រឹងទទូចអង្វកនិងយកចិត្តទុកដាក់ក្នុងការប្តឹងលើកិច្ចព្រមព្រៀងទីក្រុងប៉ារីទៅអង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅមហាអំណាចទៅសហភាពអឺរ៉ុបសហរដ្ឋអាមេរិកទៅអាស៊ានលក្ខណៈ
ធ្វើឲ្យក្រុមអ្នកនយោបាយប្រឆាំងនឹងអត់មានអីកាន់នៅនឹងដៃទេដោយសារតែអត់មានអីកាន់នៅនឹងដៃនេះហើយដោយសារតែអត់មានអ្វីកាន់នៅនឹងដៃនេះហើយបានជាលោកហ៊ុនសែនអាចនឹងមានលទ្ធភាពកេងយកចំណេញរហូតដល់ 90% ឬច្រើនជាងនឹងទៀតនេះគឺជាការអត្ថាធិប្បាយជូនបងប្អូនជនរួមជាតិឲ្យយល់ថាយ៉ាងម៉េចបានជាលោកហ៊ុនសែនគាត់កេងចំណេញបានណាលោកអ្នកឲ្យយល់តាមការពិតសភាពការនយោបាយវាច្បាស់ជាងនឹងទៅទៀតច្បាស់ត្រង់ថាប្រសិនបើលោកហ៊ុនសែនឲ្យក្រុមប្រឆាំងតែ 5% ក៏ក្រុមប្រឆាំងយកដែរពីព្រោះក្រុមប្រឆាំងអត់មានអីតវ៉ាទេក្រុមប្រឆាំងអត់មានអីតវ៉ាអត់មានសម្អីទាំងអស់ហើយសម្ពាធអន្តរជាតិទៅលើលោកហ៊ុនសែននិយាយរវាងខ្មែរនិងខ្មែរឲ្យយល់ពីព្រោះខែ7កក្កដាខាងមុខនេះឥឡូវនេះខែមេសាចូលឆ្នាំហើយរំញីកែងប្រកាច់ប្រកិនផឹកបយាហើយវាដាច់ខែមេសាហើយលោកអ្នកអាទិត្យក្រោយចូលឆ្នាំចូលឆ្នាំអាទិត្យក្រោយនៅប្រទេសកម្ពុជាសបាយចូលឆ្នាំហើយដាច់ខែមេសាបាត់ដាច់ខែមេសាចូលខែឧសភាកសិករត្រូវរៀបចំខ្លួនដើម្បីប្រកបរបរកសិកម្មខែមិថុនាខែឧសភានិងខែមិថុនាគឺជាខែដែលគេបិទបញ្ជីខែកក្កដាគឺខែដែលគេរៀបចំបោះឆ្នោតដូច្នេះហើយក្រុមប្រឆាំងគ្មានឱកាសតែបន្តិចក្នុងការរៀបចំខ្លួនបលោកក្នុងការបោះឆ្នោតដូច្នេះការវិលទៅបោះឆ្នោតវិញគឺសម្រាប់ចូលទៅចាញ់ទេមិនមែនសម្រាប់ចូលទៅឈ្នះទេដូច្នេះហើយខ្ញុំមិនបង្អាប់ខ្ញុំមិនបន្ទោសខ្ញុំបានប្រកាសហើយថាខ្ញុំឈប់តវ៉ាជាមួយអ្នកនយោបាយប្រឆាំងពីព្រោះអ្វីដែលខ្ញុំឈប់តវ៉ាពីព្រោះខ្ញុំដឹងថាក្បាលក្រពើវាចូលទៅហើយមនុស្សទៅដល់មាត់ជ្រោះបើយើងប្រាប់គេថាទៅដល់មាត់ជ្រោះវាត្រូវធ្លាក់ជ្រោះហើយយើងមិនអាចទប់គេបានគេនៅតែចោទប្រកាន់យើងថាយើងនឹងជាមនុស្សអាក្រក់ចេះមួយគេមួយនៅពេលដែលយើងប្រឹងទប់កុំឲ្យទៅដល់មាត់ជ្រោះនៅពេលដែលយើងទៅដល់ស្ថានភាពមួយដែលយើងដឹងថាគេនឹងទៅដល់មាត់ជ្រោះយើងឈប់តវ៉ាពេលព្រោះជាក្រិតក្រមសិលធម៌មួយនៃអ្នកសង្កេតនយោបាយដូចខ្ញុំអ្នកសង្កេតនយោបាយដូចខ្ញុំមិនមែនដុតឲ្យខ្លោចរូចឲ្យឆៅទេពីព្រោះខ្ញុំមិនមែនសម្រាប់ទៅបំផ្លាញខ្ញុំចង់ឲ្យគេឈ្នះខ្ញុំចង់ឲ្យគេឈ្នះខ្ញុំខំនិយាយគេខំប្រឹងខឹងនឹងខ្ញុំពីព្រោះគេថាខ្ញុំមិនឲ្យគេឈ្នះមិនមែនខ្ញុំមិនឲ្យគេឈ្នះទេគឺខ្ញុំខំប្រឹងឲ្យគេឈ្នះបាទ
ពីព្រោះខ្ញុំចង់ឲ្យទីធ្លាប្រជាធិបតេយ្យនៅកម្ពុជាបានវិលមកវិញល្មមសមសួននិងអ្នកនយោបាយគ្រប់ស្រទាប់គ្រប់ក្រុមទាំងអស់អាចចូលទៅប្រកួតប្រជែងបានដូច្នេះខែមេសានេះយើងត្រូវចូលឆ្នាំហើយផឹកស៊ីរំជើងឯងចប់ដាច់ខែចូលឧសភាមិថុនាកក្កដាគ្មានពេលនៅសល់ទៀតទេគឺចប់ហើយលោកហ៊ុនសែនក៏ទាញចលឹកមាដាក់ចិត្តដើមទ្រូងគាត់ណាណារឿង LDP ខ្ញុំបួងសួងសូមឲ្យព្រះជាម្ចាស់ប្រទានពរចំពោះ LDP ក៏ដូចជាគណៈបកដតីឲ្យបានស្លឹកឆ្នោតពីព្រោះសិតតែជាបកដែលមិនរងគ្រោះដូច្នេះខំប្រឹងចឹងហើយបានជាបងប្អូនកូនក្មួយមកសួរខ្ញុំរឿង LDP សួរខ្ញុំរឿងបកមូលដ្ឋានបកនេះបកនោះខ្ញុំអត់មាន elaboration អត់មានការវិភាគពីព្រោះអីពីព្រោះខ្ញុំសង្ឃឹមល្អមានសុឆន្ទៈចំពោះបកតូចតាចទាំងអស់ហ្នឹងឲ្យតែបានស្លឹកឆ្នោតឲ្យតែរៀបចំខ្លួនតាន់ពេលវេលាពីព្រោះបកទាំងឡាយនោះមិនមែនជាបករងគ្រោះដោយក្រុមប្រឆាំងនៃអតីតបកសង្គ្រោះជាតិណាអញ្ចឹងវាអត់មានច្រកចេញអញ្ចឹងអ្នកនយោបាយប្រឆាំងសប្តាហ៍ថ្ងៃនេះដែលជាអតីតបកសង្គ្រោះជាតិគឺអស់កលាលោតហើយអស់កលាលោតហើយខ្ញុំចង់និយាយនៅការពិតគឺអស់កលាលោតដូច្នេះកាលណាអស់កលាលោតលោកហ៊ុនសែនឲ្យប្រមាណយកប៉ុណ្ណឹងណាលោកហ៊ុនសែនឲ្យប្រមាណយកប៉ុណ្ណឹងលើកលែងតែលោកហ៊ុនសែនគាត់អត់ឲ្យអូខេនឹងខ្ញុំបាទធ្វើការអត្ថាធិប្បាយដោយសេចក្តីស្មោះត្រង់ហើយមិនលាក់លៀមពីចិត្តរបស់ខ្ញុំបាទទេពីព្រោះអ្វីដែលជេមសុកមានកេរឈ្មោះបន្តិចបន្តួចក្នុង Facebook នេះគឺនិយាយអំពីការអត្ថាធិប្បាយមួយដែលនិយាយទៅវាប៉ះទង្គិចប៉ុន្តែចង់និយាយរបៀបអញ្ចឹងវាជា style វាជា style ដែល James Sock តែងធ្វើកន្លងមកនៅក្នុង live show Facebook ដែលជា unique characteristic of Mr. James Sock in narration and elaboration of the social economic and political situation of Cambodia James Sock អញ្ចឹងណា James Sock អញ្ចឹងដូច្នេះហើយជា style របស់ខ្ញុំតែងត្រូវប្រនងខ្ញុំតែងត្រូវប្រនងតែខ្ញុំសង្ឃឹមថាលោកអ្នកអនុញ្ញាតឲ្យខ្ញុំនិយាយអញ្ចឹងពីព្រោះយ៉ាងម៉េចបងប្អូនកូនក្មួយប្រិយមិត្តជាទីគោរពជាទីស្រឡាញ់มันអាចទៅរកវាគ្មិនសង្គមនៅ Facebook ណាដែលប្រើ style ដោយ James Sock ទេ James Sock គឺ style ប្រនងមិនមែនទៅវាយគេទេគេត្រូវវាយពីព្រោះការផ្លាស់ប្ដូរហើយប្រឹងរកឱកាសនិយាយប្រាប់បងប្អូនគឺតែងតែទទួលទោសកំហុសដោយវាប៉ះទង្គិចដល់លោកអ្នកបងប្អូនប្រិយមិត្តមិនខានណាអញ្ចឹង style របស់ James Sock គឺ style សន្សំរឿងតែ James Sock វាមានកម្មពៀវិរៈមួយបើមិននិយាយនៅភាពពិតនៃសភាពការទេ James Sock សុកចិត្តច្រៀងខារ៉ាអូខេ
សុខចិត្តអង្គុយច្រៀងការ៉ាអូខេឬអង្គុយញ៉ាំស្តេកឥឡូវអត់មានថ្មិញអង្គុយផឹកស្រាក្រហមឬក៏អង្គុយញ៉ាំអីស្រួលបួលឬបើកឡានដើរលេងស្ដាប់ចម្រៀងមនោសញ្ចេតនាណាជាមួយកូនចៅជាមួយភរិយាល្អជាងពីពោះមកនិយាយដើម្បីគ្រាន់តែអើយលោកពូខ្ញុំចូលចិត្តលោកពូណាស់អើយលោកពូល្អណាស់ចេះតែលោកពូល្អណាស់ហើយនាំខ្មែរទាំងអស់នោះទៅងប់ទាំងអស់គ្នាទៅវេទនាទៅស្លាក់ជ្រោះទាំងអស់គ្នាហើយឲ្យខ្មែរនេះចេះតែល្ងងទៅល្ងងទៅចេមសុកមិនធ្វើទេចេមសុកមិនធ្វើទេពីព្រោះចេមសុកវាចេមសុកសុកចិត្តប្រឆាំងនឹងអស់លោកខ្លះប៉ុន្តែចេមសុកមិនប្រឆាំងមនសិការរបស់ចេមសុកទេខ្ញុំសុកចិត្តក្បត់លោកអ្នកតែខ្ញុំមិនក្បត់មនសិការរបស់ខ្ញុំទេហ៊ានតាមឆាឆាបន្តិចឆាឆាវាប្រាប់ថាសូវឲ្យមនុស្សមនកខ្ញុំក្បត់គេមិនឲ្យមានមតសៃសក់ក្បត់ខ្ញុំវាគ្មិនសង្គមចេមសុកមិននិយាយមូលបង្កាច់មនសិការៈរបស់ខ្លួនដែលខ្លួនដឹងថាម្ដាយខ្លួនស្ថិតនៅក្នុងសភាពកាលណាសុខចិត្តឲ្យបងប្អូនជនរួមជាតិរបស់ខ្លួនស្អប់ខ្លួនខ្លះទៅតែមិនឲ្យផលប្រយោជន៍របស់ម៉ែខ្លួនបាត់បង់ពីមនសិការៈរបស់ជាសពទេនេះគឺជាចំណុចដែលខ្ញុំបាទចង់ជម្រាបលោកអ្នកអញ្ចឹងខ្ញុំបាទធ្វើបានធ្វើហើយគឺខំប្រឹងជំរុញខំប្រឹងតវ៉ាខំប្រឹងអីតែជាសពជាមនុស្សម្នាក់ដែលមិនដុតឲ្យខ្លោចមិនរួចឲ្យឆៅណាមិនដុតឲ្យខ្លោចមិនរួចឲ្យឆៅដួងចន្ទ្រាបងឯងដឹងហើយបងឯងស្គាល់ខ្ញុំយូរហើយដួងចន្ទ្រាស្គាល់ខ្ញុំពីក្រុងញូវយ៉កមកយូរហើយទោះបីខ្ញុំនៅក្នុងក្រុមមិត្តភ័ក្តិណាក៏ដោយមិនអញ្ចឹងខ្ញុំជា opinionated person ខ្ញុំត្រូវបានមិត្តភ័ក្តិនិយាយថាអាមួយហ្នឹងកាលណាវាចង់ធ្វើអីវាខំប្រឹងធ្វើបោះវាឲ្យបាន